ជំងឺគ្រុនចាញ់នៅកម្ពុជាក្នុងរយៈពេលចុងក្រោយនេះបានហក់កម្រើកឡើងវិញក្រោយជំងឺនេះស្ទើរតែត្រូវបានលុបបំបាត់ទៅហើយនោះជាក់ស្ដែងនៅខេត្តចំនួន7នៅកម្ពុជានៅតែប្រឈមទៅនឹងការកើតមានករណីជំងឺគ្រុនចាញ់ប្រភេទ Falciparum ក្នុងកម្រិតខ្ពស់នៅឡើយនេះបើយោងតាមសារព័ត៌មានដែលចុះផ្សាយដោយសារព័ត៌មានភ្នំពេញប៉ុស្តិ៍កាលពីម្សិលមិញប្រពន្ធដដែលបានលើកឡើងទៀតថាផែនការរបស់រដ្ឋាភិបាលក្នុងការលុបបំបាត់ជំងឺគ្រុនចាញ់ប្រភេទ Falciparum ឲ្យអស់ត្រឹមឆ្នាំ2020ប៉ុន្តែមន្ត្រីជំនាញយល់ថាផែនការនេះអាចនឹងបរាជ័យរបាយការណ៍របស់មជ្ឈមណ្ឌលជាតិប្រយុទ្ធប្រឆាំងនឹងជំងឺគ្រុនចាញ់ប៉ារ៉ាស៊ីតតសាសនិងបណតសាសបានអះអាងថាបច្ចុប្បន្នតំបន់ដែលកើតមានករណីជំងឺគ្រុនចាញ់ខ្ពស់គឺស្ថិតក្នុងខេត្តចំនួន7រួមមានខេត្តពោធិ៍សាត់កំពង់ស្ពឺខេត្តស្ទឹងត្រែងមណ្ឌលគិរីខេត្តព្រះវិហារក្រចេះនិងខេត្តរតនគិរីមជ្ឈមណ្ឌលជាតិមួយនេះក៏បានជំរុញឲ្យខេត្តទាំងនេះអនុវត្តនូវវិធានការមួយចំនួនដូចជាការរុករកនិងការធ្វើតេស្តអ្នកជំងឺដែលសង្ស័យមានមេរោគនេះការព្យាបាលនិងការផ្តល់ប្រឹក្សាអប់រំសុខភាពពីជំងឺគ្រុនចាញ់ដល់ប្រជាពលរដ្ឋក្នុងខេត្តរបស់ខ្លួនឲ្យបានដិតដល់ជាដើមប្រពន្ធដដែលបានដកស្រង់ស្ថិតិក្រសួងសុខាភិបាលមកបង្ហាញថាករណីឈឺដោយសារជំងឺគ្រុនចាញ់បានថយចុះជាង 50,000 ករណីក្នុងឆ្នាំ2015មកនៅត្រឹមជាង 20,000 ករណីក្នុងឆ្នាំ2016ប៉ុន្តែមកដល់ឆ្នាំ2017អ្នកឈឺដោយជំងឺគ្រុនចាញ់បានកើនឡើងវិញនៅចំនួនជាង 40,000 ករណីនិងកើនឡើងជាង 60,000 ករណីនៅឆ្នាំ2018ចំណែកករណីស្លាប់ដោយសារជំងឺគ្រុនចាញ់មាន93អ្នកនៅក្នុងឆ្នាំ2011និងថយចុះរហូតដល់មកត្រឹមចំនួន1អ្នកទេនៅក្នុងឆ្នាំ2016ដោយឡែកនៅឆ្នាំ2017និង2018គឺពុំមានអ្នកស្លាប់ដោយសារជំងឺគ្រុនចាញ់នោះទេយ៉ាងណាក៏ដោយការចុះធ្វើផែនការជាតិរដ្ឋាភិបាលមានផែនការលុបបំបាត់ជំងឺគ្រុនចាញ់ប្រភេទ Falciparum នៅឆ្នាំ2020និងឈានទៅលុបបំបាត់ជំងឺគ្រុនចាញ់គ្រប់ប្រភេទឲ្យអស់នៅឆ្នាំ2025